ហើយអំណាចនៃសទ្ធាជាថ្លារបស់បកណាមជាគ្រប់ព្រះអង្គនិងញោមញាតជាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានដង្ហែនៅអង្គថាទានសាមគ្គីមកកាន់មជ្ឈមណ្ឌលបាសនាធុរៈសារណេតពោធិរាជដែលអំណាចនៃសទ្ធាជាថ្លានេះសូមសិរីសួស្តីបុលសុខគ្រប់ប្រការកើតកានចម្រើនមានដល់បកណាមជាគ្រប់ព្រះអង្គញោមញាតជាពុទ្ធបរិស័ទឲ្យបានសុខភាពល្អសុខចម្រើនអាយុវណ្ណៈសុខៈពលៈនិងជាពិសេសសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើននៅក្នុងដំណើរជីវិតសប្តាហ៍ថ្ងៃនឹងសុខោបញ្ញសៈអជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខអនុមោទនេកម្មវិធីបុណ្យកឋិនទានសាមគ្គីត្រូវបានបញ្ចប់ដោយស្នាមញញឹមបញ្ចប់ដោយសេចក្តីរីករាយបញ្ចប់ដោយសេចក្តីជ្រះថ្លាពីសំណាក់បកណាមចាស់គ្រប់ព្រះអង្គញោមញាតជាពុទ្ធបរិស័ទចិត្តឆ្ងាយដែលបាននិមន្តនិងអញ្ជើញចូលរួមដោយសេចក្តីរីករាយទាំងអស់នេះគឺជាសទ្ធារបស់ញញឹមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ដែលបាននិមន្តនិងអញ្ជើញមកដោយសេចក្តីជ្រះថ្លារបស់ខ្លួនពុំមានបកណាមចាស់ដែលទៅអញ្ជើញឬនិមន្តដើម្បីចូលរួមក្នុងកម្មវិធីបុណ្យកឋិនទាននេះទេដូច្នេះកឋិនទាននេះឈ្មោះថាជាកឋិនទានដ៏ប្រសើរដែលជាសទ្ធាជ្រះថ្លាចេញអំពីសន្តានចិត្តរបស់ញាតិញោមជាពុទ្ធបរិស័ទសូមបកណាមចាស់គ្រប់ព្រះអង្គញោមញាតិពុទ្ធបរិស័ទជួបនៅសេចក្តីសុខចម្រើនតរៀងទៅអនុមោទនេមានអារម្មណ៍ជ្រះថ្លានៃការធ្វើបុណ្យកឋិនទាននេះណាម្ចាស់អារម្មណ៍នឹងគឺសុបាយតែម្ដងហើយក៏ជ្រះថ្លាដែរអកណាសូមជូនបុណ្យកុសលដែរកណាបានបំពេញជារឿយរឿយនឹងថ្មីថ្មីនេះកណាសូមប្រគេនបុណ្យដែរកណាបានបំពេញជារឿយរឿយនឹងថ្មីថ្មីដល់លោកម្ចាស់សូមឲ្យបានចំណាយបុណ្យស្មើនឹងកណាដែរណាលោកម្ចាស់សូមអនុមោទនា